តើអ្នកទាំងអស់គ្នាលោកចាំផ្លូវមួយនៅខាងត្បូងភូមិបានដែរឬទេដោយដែលបានរៀបរាប់នៅក្នុងវីដេអូនិយាយអំពីទិដ្ឋភាពនៅជុំវិញភូមិនេះអញ្ចឹងផ្លូវខាងត្បូងភូមិនេះគឺជាផ្លូវសម្រាប់យកសាកសពទៅបោះចោលនៅក្នុងព្រៃរឿងរ៉ាវព្រឹកក្បាលជាច្រើនបានកើតឡើងគ្មាននរណាម្នាក់ហ៊ានដើរទៅណាមកណាតាមផ្លូវមួយនេះទេមិនថាតែពេលយប់ឬពេលថ្ងៃត្រង់ឡើយថ្ងៃនេះខ្ញុំនឹងលើកយករឿងមួយដែលបានកើតឡើងក្នុងសម័យលង្វែកចន្លោះឆ្នាំ1586ដល់ឆ្នាំ1593ដែលកាលនោះស្ថិតនៅក្នុងរជ្ជកាលព្រះបាទជ័យជេដ្ឋាទី1ដែលទ្រង់ឡើងសោយរាជ្យក្នុងជន្មាយុ11ព្រះវស្សាក្រោមការដឹកនាំរបស់ទ្រង់ប្រទេសកម្ពុជាបានធ្លាក់ចូលក្នុងសង្គ្រាមយ៉ាងធ្ងន់ធ្ងរជាមួយសៀមផងនិងជាមួយព្រះញាតិវង្សផងដែលដណ្ដើមរាជគ្នាប្រជាពលរដ្ឋមិនមានជំនឿលើព្រះអង្គផងចូលមកសាច់រឿងយើងវិញគឺខ្ញុំនឹងលើកយកផ្ទះមួយដែលស្ថិតនៅចុងភូមិភាគខាងត្បូងជាប់នឹងផ្លូវមរណៈនោះឬមានដំណាលដូចតទៅខែប្រាំងក្តៅហែងជិតនឹងផុតទៅហើយចំហាយខែវស្សាក៏បានរំកិលខ្លួនមកម្ដងបន្តិចម្ដងបន្តិចដោយថ្ងៃខ្លះមានភ្លៀងធ្លាក់ហើយថ្ងៃខ្លះទៀតបានត្រឹមតែផ្គរលាន់គ្រឹមគ្រឹមតែមិនមានភ្លៀងធ្លាក់ហាក់ដូចជាខ្លាចនឹងអ្វីមួយអញ្ចឹងព្រោះមេឃហាក់ដូចជាងងឹតដែរតែបែរជាគ្មានភ្លៀងទៅវិញរីឯកង្កែបវិញខំស្រែកយំអង្វរឲ្យព្រះភិរុនបង្អោភ្លៀងរងំពេញទាំងព្រៃនិយាយពីគ្រូសាមួយដែលទើបនឹងរៀបការហើយថ្មីថ្មោងដែលបានមកតាំងទីលំនៅនៅចុងភូមិភាគខាងត្បូងដែលកំពុងតែប្រញាប់ដៃប្រញាប់ជើងដឹកគោចូលទ្រុងឯប្រពន្ធវិញរៀបចំកងអុសរៀបចំទុកដាក់ខ្លាចជប់ឡើងមិនភ្លៀងគ្មាននរណាហ៊ានចុះមករៀបចំទុកដាក់ទេព្រោះនឹងហើយនៅក្បែរផ្លូវផងហើយនៅចុងភូមិទៀតមិនមែនមានតែអ្នកនៅចុងភូមិខាងត្បូងទេសំបីតែអ្នកនៅដើមភូមិវិញក៏មិនបងអែបងអងឲ្យដល់យប់ដែរឲ្យតែថ្ងៃលិចបន្តិចគឺស្ងាត់ភូមិហើយសល់តែសំលេងគោយំម៉ោម៉ោនិងឆ្កែព្រុសទៅវិញទៅមកនៅក្នុងផ្ទះគេសង្កេតឃើញមានតែភ្លើងចង្កៀងផ្លុងផ្លុងមិនហ៊ានឲ្យរលត់ទេព្រោះខ្លាចពីបាក់ឡើងមើលកូនចៅពីសេះប្តីប្រពន្ធដែលនៅចុងភូមិព្រោះប្រពន្ធដែលជាភរិយាមានគោផងចាស់ចាស់មិនឲ្យពន្លត់ភ្លើងទេខ្លាចមានប្រលឹងមកលេងនៅតាមរបងផ្ទះគេបានយកកំបោរមកគូជារៀងជើងកែកស្ទើរតែគ្រប់របងនិងសសរផ្ទះដែលគេមានជំនឿថាអាចបណ្ដេញព្រៃបិសាចបានយប់ស្ងាត់ហ្វូនឈឹងឬតែសំលេងឆ្កែចចកលូនៅក្រោយភូមិល្វើយល្វើយនិងសំលេងកណ្ដឹងគោនៅខាងក្រោយផ្ទះដែលវាមិនព្រមដេកសោះចេះតែរើទៅរេមកសំលេងទឹកភ្លៀងធ្លាក់លើស្លឹកចេកតែបានងាប់កាលពីខែប្រាំងយ៉ាងរងំវាមិនមែនពីរុះដូចរដងទេតែវាគួរឲ្យខ្លាចទៅវិញព្រោះពេលភ្នែកបន្ទោរម្ដងម្ដងមើលទៅតាមជញ្ជាំងស្លឹកដែលធ្លុះធ្លាយឃើញស្ទុងស្ទុងស្ទើរតែគាំងទៅហើយច្រើនខែកន្លងប្រពន្ធរបស់គាត់គាត់ចិត្តគ្រប់ខែឆ្លងទន្លេតែជាកម្មពីអីប្រុសក្នុងភូមិត្រូវបានគេកេនយកទៅធ្វើតបដើម្បីទប់ទល់នឹងចោលឈានពៀនសៀមដែលប៉ុនប៉ងវាបំបែកបន្ទីលង្វែកប្រិយមិត្តទាំងអស់គ្នាសាសដាក់អារម្មណ៍ថាអ្នកកំពុងតែរស់នៅភូមិនឹងដែលកំពុងតែព្រឺព្រួចស្ទើរតែរៀងរាល់យប់ទៅហើយ
phạm tại khu phúng lên miên mà nụ bảo hồ rùn nấu phò tại khu mệnh mê nâng chá chá đã mình miên cầm lãng thua sắc phần kriếm tờ mùi dụng rồi bỏ nẹ tầng ổ khăn ý trâu bên chọc tàu đòi rồi biếp ná nghĩa chô mà phải rừng dân quýnh các loại ca chá chinh rồi bỏ phá mây mình toàn bàn phần mạng thang ngay phó cột có bàn trong tuần lễ chia phần nàng lò đá đã niên trong tuần lễ nộp về tháng ngày cũng ấy trôi trong tuần lễ tay mà nè anh hơi chà chà bàn một chùi rịp chóm tía nói phát bần là nàng cụ chương cái biết bình trong tía phụt lạnh áp rước bình bí sạch một rô cô niên đừng hãy tha áp vì chỗ chất rồi bỏ anh chàng bần ná nâu khổ nông tía huynh có miên rịp chóm rôn đạp phán bền xong hồi nhẹ đẹp thay ra phát nông phúm chúi ca bia niên nâng tìa rụ ôi phốt bì cổ phây tăng phùng phong. Lúc đó thằng ngày lịch, cha cha còn nôm khnìa tập tìa riêng riêng khluôn, bụ gọt miên con tối trâu mơ thay đổi khnìa. Nó phò tay lục dây mà nhé, để trâu chìa mà đại khăn pro, gọt bàn tập nạ nâu ai vọt chi dù bậc hơi, hay gọt có bàn mục thay niên. Bụ lục bần tích, kê cơ bàn lưu phùm lên sky cho chọ lưu với chính ông bì plâu khăn thông bông phùm. Trong này em mấy vĩnh, cứ miên lai phùm bay tay mấy thằng ấy, hồi tay còn đã giúp cứ chạp đàm hai. Phần bần tố bria, mơ khơi đôi thằng ấy, nâu bây chê khăn cỏi tía. Ôm tỏ đòi phật ngọp phò phtung phtung, ai ơi nhẹ vô trở lòng bàn. Đòi rưu phê chung bình phùm, bàn rê rôm tỏ tam cùng lăng xoay bó, nâng có cất khăn ngớt ngọt ngớt ngọt. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Lũ ở chất có bỏ lỡ. Dù dù kê có bàn khơi phương hoa cắt phùm ở đó. Nông phùm sẽ ngạch rồi ngôn. Tại mình miền nào mà nẹ lời bàn đầy nốt. Bỏ kê bàn khơi phương dàng thông hoa cho một tiền nó trong phùm nốt. Tại hạ thua vầy mình bán. Bàn tay hoa tàu hoa mốt. Tại phẩm rạp nẹ đầy nốt nông phùm tiền. Hạ mình bàn khơi nhau vầy nốt tế. ปรุปุเกมีเนตไทยเรียฟ้าได้บานแฟนเพรนฟ้องบอกเอาจุยกาปีแต่เนตได้นกเตี้ยจอบนังวิ้งกึฟเตอร์แต่จุฟอกออโต้เฮยปรุเคยเวียนดูจิสบาเปจลูกทัวร์ไว้มันบานก็ฮอจิงปีพูมบัตเตอร์สมานแต่พดตุกโตเฮยสำหรับแต่มือสินตุกรอยมัวเกบานลือฟมเลเจิงดาวนมุกเตี้ยตะวิ้งตะมัว เนี่ยนกพุ่มดังชะมัดทาจีฟมเลงเชิงเอาไว้ขมีนนนาเฮียนอาจิงหมกเมื่อเตแต่ยูยูก็ลือฟมเลงขมีรถเดินเอาไว้มายางเงินจังหมกดอจงพุ่มลูกจีได้หมกจามเนรีได้เติบแต่ฉลองทนเละลูกจีฮัดดูจีชงอดได้ก็บานเอิดเมื่อตามบังอุ้ยฟลักกระบอกกอดเปรย์เอ้ยเวียกือปตอนังพนัยเป็นเฮ้ยคือมีนขมีมริงกุ้งเวียบานไฟบันเดงประหลังใบไฟได้โจพุ่ม ตามเพลากังตะบงนี้เอาแต่เวงแต่ในตึงออกเนี่ยดังหายท้าไม่มาเร็งกงวิลคือมันโซเมียนอัตโพลเลอร์ปรุงเวฟายโนเต้ตายแฮร์ไว้บ้านเชียร์ปุปุเปรย์เวฟายยังนู้มันเห็นโจมบกเตียนนี้บ้านนะถ้าเตียนนี้นังเมียนเอาไว้มวยนกกาปีโดยจะไว้ได้เกิดมันโคเต้ลูกลูกยีกรอเล็กพเนจตัวเมื่อกำจันดา บันเคยเนรีฟลิเปียประเพณีองคุยยังรึงมอมนอเลกกำจันดาโดยได้เมียนการรมปอดมุ้ยเพราะวัยจิตมุ้ยไม้ครอฟายพเนจบันปากเนจมุ้ยนังลูกยีให้บันยืนยมดาลูกยียังฟรอปรมไพรแต่ลูกยีเวงโปรลึงฮอฟีโปรลัดบัตต่อหายตูดังทาจีจุ่มเนียงเตียกอดด้อยสงัดภูมิหายแต่เมย์มันตอนชุบเพียงเตะกัวลอนนอเตกรึมกรึมนอลาย ดามหรือไซน์นอเตเรเตอร์เรโมกมวยฝุ่นตุกรอยโมกเก็บบันลือฟมเลนไฟต์โรโฮยุ่งจังชะบะจิงอมปีเพลากังตะบงพุ่งหาโดยจีจองโจมกพุ่งแต่มันบานมอนรงเงี้ยก็บันบันลือหลังเอาไว้ไว้ก็บันประฟาหลังวิ่งตึกหลังไม่เนี่ยมันเนี่ยเฟลงบุกเฟลงมอนออโต้เฮยเตอร์เตะขมิ้นประหลังขนมคลุนซอหายปูกอน ก็บ้านมุจุงคณีโรควิธีดอฟร้ายโดยหลกตามันเนี้ยบ้านอ้อยทัวติงมงดันอพลอกังทวงภูมินุ
និងធ្វើការហ្វែនប្រេនសំបារមីអ្នករាសាក្នុងភូមិមកជួយការពារលោកក្រោយក្រោយមកទៀតនៅក្នុងភូមិក៏មិនមានព្រឹត្តិការណ៍អ្វីចម្លែកកើតឡើងដែរតែក៏គ្មាននរណាហ៊ានចុះមកក្រោមផ្ទះនៅពេលយប់ប្រឡប់ដែរអ្វីគ្រប់យ៉ាងក៏បានប្រសើរមកវិញតែជាអកុសលប្រុសប្រុសក្នុងភូមិបានពលីស្ទើរតែអស់ទៅហើយនៅក្នុងសង្គ្រាមជាមួយចៅសៀមតែការនោះសៀមបានវាយបំបីបន្ទាយលង្វែកក្នុងឆ្នាំ1593រលឹមតក់តក់ទឹកដក់ដានគោទឹកភ្នែកនាងហូហូមិនស្ងួតពីថ្ពាល់អាណិតគុណណាស់កើតមកមិនស្គាល់មិនដែលយល់ភក្ត្រាឪពុកកម្មអើយអើយកម្មចិត្តនៅតែចាំចាំប្រុសមាសស្ងួនត្រឡប់មកវិញដាក់ឈ្មោះឲ្យកូនមកវិញមកស្ងួនរស់ជុំគ្រូសាគេថាប្រថ្លៃពលីជីវិតបូជារូបកាយពិតដើម្បីទឹកដីតែអូនមិនជឿព្រោះចាំពាក្យថ្លៃថាគង់មានថ្ងៃថ្លៃមកដាក់ឈ្មោះឲ្យកូនន ៅក្នុងផ្ទះស្លឹករហែករយីរយាដែលភ្លៀងសាច់ស្ទើរគ្រប់ជ្រុងនៃផ្ទះទៅហើយនោះគឺមានលោកយាយម្នាក់ដែលកត់កំពុងតែបង្កាត់ភ្លើងដាំទឹកហើយនៅលើផ្ទះវិញគេមានឃើញនារីម្នាក់ដែលកំពុងតែយកកូនក្នុងអង្រឹងដោយបង្កប់នូវភាពសោកសៅជាពន់ពេកអ្នកទាំងអស់គ្នាប្រហែលជាមិនទាន់ភ្លេចទេអំពីរឿងរ៉ាវដែលបានកើតឡើងនៅក្នុងភូមិនាសម័យលង្វែកចន្លោះឆ្នាំ1586ដល់ឆ្នាំ1593ហើយផ្ទះដែលខ្ញុំបានរៀបរាប់ខាងលើនេះជាផ្ទះដែលនៅចុងភូមិភាគខាងត្បូងបន្ទាប់ពីនារីជាប្រពន្ធបានឆ្លងទន្លេហើយនាងត្រូវឆ្លងកាត់ព្រឹត្តិការណ៍ដ៏រន្ធត់មួយនៅក្នុងភូមិបន្ទាប់ពីព្រឹត្តិការណ៍នោះបានស្ងាត់សូន្យទៅដំណឹងសោកសៅក៏បានដល់គឺប្រុសប្រុសក្នុងភូមិទាំងអស់បានពលីស្ទើរតែអស់ទៅហើយនៅក្នុងសង្គ្រាមជាមួយចៅសៀមដែលបានលើកតបមកវិញបន្ទាយលង្វែកក្នុងនោះក៏មានប្តីរបស់នាងដែរដែលត្រូវបានស្លាប់បាត់បង់ជីវិតនៅក្នុងសង្គ្រាមនោះសំឡេងបំពេកូនល្វើយល្វើយជិញពីខ្ទមរបស់នាងធ្វើឲ្យអ្នកជិតខាងទុកទឹកភ្នែកស្ទើរពុំបានព្រោះនាងបានរៀបរាប់ពាក្យសន្យាទាំងអស់របស់ប្តីនាងសំឡេងបំពេបង្កប់ពីភាពសោកសៅតែកូនមានស្ងួនដឹងតែពីបើមិនដឹងម្ដាយសោកសៅប៉ុណ្ណាឡើយយូយូគេឮសំឡេងលោកយាយដែលត្រូវជាម្ដាយក្មេករបស់នាងបានស្រែកប្រាប់នាងពីខាងក្រោមផ្ទះថាណែមីនាងាមើលអាអូនបើវាដេកហើយមីនាងឯងទៅផឹកថ្នាំដែលម៉ែដាំទុកក្រែងវាឆាប់រឹងដៃរឹងជើងនាងក៏បានតបទៅម្ដាយវិញថាចាស់ម៉ែហើយម៉ែមានដឹងដំណឹងអំពីប្តីរបស់ខ្ញុំទៀតដែរឬទេលោកយាយបានត្រឹមតែតបទាំងដែលអាណិតខ្លោចចិត្តកូនជប៉ុនពេកថាអឺចាំម៉ែទៅហ្វូគេទៀតក្រែងមានដំណឹងអីផ្សេងមីអូនឯងខំតែផឹកថ្នាំសម្រាប់ឲ្យបានស្រួលទៅកូនបៅផងកុំខំតែរឿងពិបាកចិត្តពេកក្រែងមិនស្រួលដល់កូនច្រើនខែកន្លងផុតទៅក៏នៅតែគ្មានដំណឹងពីប្តីចំណែកឯលោកជាក៏ត្រូវមកបម្រើការនៅក្នុងវត្តវិញបានផងនៅតែម្ដាយនឹងកូនតែមានអាយុមិនទាន់គ្រប់មួយគូផងហើយឈ្មោះក៏មិនទាន់មាននឹងគេភាពសោកសៅក៏បានកើនឡើងទ្វេដងម្ដងគេលឺនាងបំពេកូនម្ដងគេលឺនាងយំរងំក្នុងខ្ទមដែលធ្លុះធ្លាយមើលពីឆ្ងាយក៏ឃើញបានច្បាស់
ngiệm mộng nữ dây ông phí bà đầy niên quýnh. Mình tóc phí bàn chô thua chì công tóp, đại bàn bà tiên đòi bà mạc sát rùi hơi. Có bàn khách khom vực hạt phí dư tập phá, chì mùi mê tóp lò bây chì tràn rút nô phà mai nu. Chì ạ của phó, thay mùi xì bàn lực tóp một dạng thúc, đồng bây vì bàn tì đồng vệ, kà bà rùi dụt khní, rùi viên tóp thằng phí cơ bàn cà lãng. Tóp bà rô bò bà bàn chê chê phá tha tì mùi, có bà ra chê khăn ông ca tục tôl chì mùi cho phím, có đọt thoi tờ huynh. Khăn ông nốt, bà rô đã chì bà đầy rô bò niếng, trâu bàn tóp phím chạy năng lung bên chì chả răng đám. Riêng cài đồng mò môn rô bò con, trâu bàn thu thliêi, chìm hô phó ọc luôn bán, phó xóp bình bà thô rô ní. Chung cung tuôn mà đông mà tích, rô hốt đùl đò đầy hai flap, tiếng bật bà đầy mần chết. Rú chất, nó nức đò phê rì dìa, để tớp xâm ra côn hơi. Cho thật lẽ mốc bóc bọc lăng khlăng, phim cô có chọc đàm cổ hâm, xong lên phải dùng việc bình chân tì liên bởi dốt. Đời xa tài chất mất đạch nhà lại bị phê rì dìa, bạn vừa ở bờ lưng rồi bỏ cột vừa vốn, mình prom tờ rộp phục thầm mây. Tờ nệ chư tế thá, mình hút đề phạm hơi, tại kê nâu tên được phần nó, rước mình ổ chất ông bì rừng ở vầy mũi, cứ kê mình tờ nạ chẳng ai lời. Đôi ông nạch này bồn bà rầm mấy, chít tóp đã bẹ lý, hơi tên tàng đôi phạm hạc xa thóng. Thu ở bờ lưng rồi bỏ cột, ách đa chinh chôl bàn cực trọ lò hó. Cứ mình miên mà chạc tức mà chạc đầy ná, ác nhờ rê riêng phở lương vị nhiên tăng đi bàn lời. Đôi khăn ông rừng prêng bảo vọt tạp phạc mai dương miên pháp, cứ nét ta khlang mướng, để gọt miên lợi tập hiếp, kênh tóc khám mọi bàn. Dục ngặt phùm tổ hỏi, tế phở lương đền nực rô lực bảo bồn rô bọc luôn, có bàn mặc đọt phùm vinh đài. Khăn ông phùm ngặt cho ngốm, mình miên lại phong bây tới Sky Pro. Chùm này ai Sky cho để thọp luôn nó khăn thơ bông phùm nốt, có phong ngạt đặt đá. Đào một đọp tiệc luôn, có ban cụ thuyết tích tích, rồi phải hào thá. Bông một quỳnh hai ôn, bạc thuyết ở bông phong. Một đọp chùm nội nít, nghe từng ốc nì mình ngọt tê thá. Cho chung niềm phát tiền nít, bạc tổ ná, bạn bắn đàn ôi bởi lưng bình yên, ai cho một rộp bàn phụ phụ đồn nít. Cảnh chung niềm phát tiền nít, khăn ná hãy, mỗi bệnh bí phá nhau khăn thơ bông phùm có mạnh hình chung mùi phóng. Rung bích nút, nê rì đa chi bộ phún, tùm nuông chi chăm xung lên phá đầy bán, có miên chất trách ho chi khăn, tù một bạc thuyết. Về bàn khởi nhảy, cốt có phở lãng cáng. Bố bàn khởi nhảy đầy rồi bỏ khốn. Bàn khốn xung lý bụng bịa, chỉ còn tọp dàng xoa hấp. Đôi đầy rồi bỏ cốt, căn chọp nó đào mùi đàm phong đầy. Mở mục nề mùi xinh tốt, có phụ áo phânia đôi phía đầy nực rồi lực chỉ bốn bê. Chỉ mùi nâng tực phânê hô mình chụp. Bàn tọp một bỏ rõ chìa phân đầy, bàn phu ông bị côn thá. Cho con rồi bỏ dương xong ra hai mên tế, hơi chỉ con pro rồi chỉ con phrey. Rung bình nụ, nhưng bạn ngờ một rồi chút tực phânết, hơi xong rồi ở rõm đó nì dây mùi mùi thả. Chà lục bông, con rồi bỏ dương xong ra hai. Còi bê đè lục bông chạy trinh tự thua tọp bì bảy tháng ấy, một đòi bê nít, kê miên ai dụ chất mùi khúc hơi, kê chỉ con pro na lục bông. Tại kê mình toàn mình chung hồn lại tê, bước chăm lục bông trở lọc một vinh đã chung mùi côn. Nhi dê chọp hơi, nhẹ tương phi có làng một lớp tiết, tôi mời côn bốc đó không sao rồi bọc luôn, tại cầm phung tê lung lụ nâng đồng đề. Bộ rõ chìa phần đấy, mình chất phẩm mai trị o chất lắng, bước côn nút, mình múc mọt cắt tờ rộp luôn, tờ tê bè đạ tờ hơi. Phương bích nút, cót ban đi dê tự căn bộ phôn quạt thá. Bông chọn đã xung một con dân thá, có lời kê xa, tờ ôn kết dân bạch đáy. Nhi ri chi bộ phôn, ban đi dê được đây trị o thá. Chà lục bông, xung một nì bờ rô ná,
ចាប់ពីពេលនេះតើកូនយើងមានឈ្មោះហៅនឹងគេហើយ អ្នកទាំងពីររស់នៅដូចជាមានក្តីសុខណាស់ ហើយអ្នកជិតខាងនាងក៏លែងបានឮសំឡេងជំសោករបស់នាងទៀតដែរ តែផ្ទុយទៅវិញ គេបានឃើញនាងនិយាយតែម្នាក់ឯង ដោយមិនព្រមចេញទៅណាសោះ ក្រៅពីទៅផ្សារមួយភ្លេតក៏ត្រឡប់មកផ្ទះវិញ មានថ្ងៃមួយ មានមីម្នាក់ជាអ្នកលក់បន្លែ បានសួរទៅកាន់នាងថា ណែមីអូនណា បានដំណឹងប្តីរបស់នាងទេ ព្រោះលឺគេថាបានពលីបាត់ទៅហើយ មានបានទទួលព្រះរាជសារ តែងតាំងមរណនាមហើយឬនៅ រំពេចនោះ នាងហាក់ដូចជាខឹងទៅនឹងមីអ្នកលក់បន្លែ ហើយបាននិយាយថា អ្នកមីប្តីរបស់ខ្ញុំមានពលីឯណា ខ្ញុំបានជួបជុំគ្នាវិញហើយតា មីមិនដែលឃើញប្តីខ្ញុំនៅផ្ទះទេមែនទេ និយាយរួចហើយក៏ទិញកន្ត្រកវឹងត្រឡប់ទៅផ្ទះវិញ គ្រប់គ្នានៅផ្សារឆ្ងល់ស្ទើរតែគ្រប់គ្នា ព្រោះតែងតែឃើញនាងនិយាយតែម្នាក់ឯង ដូចជាមនុស្សសរសៃប្រសាទអញ្ចឹង ថ្ងៃមួយលោកតាម្នាក់បានស្ដាប់ពីការរៀបរាប់របស់អ្នកភូមិហើយ ក៏បានសម្រេចចិត្តមកលេងផ្ទះរបស់នាង គ្រាន់តែចូលមកដល់ លោកតាទទួលបានអារម្មណ៍ចម្លែកភ្លាម ព្រោះក្នុងផ្ទះដូចជាមិនមានការរៀបចំឲ្យស្រួលបួននោះទេ គឺអរត់អរីពេញទាំងផ្ទះ នាងជាប្រពន្ធក៏ចេញមកជម្រាបសួរលោកតា ហើយបានអញ្ជើញលោកតាមកអង្គុយលើគ្រែពីផ្សារទឹកតែ ដូចជាឆ្ងល់ខ្លាំងហើយ ព្រោះនាងបានស្រែកទៅក្នុងផ្ទះថា លោកបងនេះលោកតាគាត់អញ្ជើញមកលេង ដោយសារលោកតាក៏ជាអ្នករៀនមនោគមដែរ ក៏បានឃើញប្តីរបស់នាងដែលចេញមកពីលើផ្ទះចឹងច្បាស់ អមដោយពន្លឺបារមីនៅជុំវិញខ្លួន ហើយមានប្រឡាក់ឈាមពាសពេញទាំងខ្លួន ជាមួយនឹងសំលៀកបំពាក់ជាពលតប គ្រាន់តែបានឃើញភ្លាម លោកតាបានដឹងយ៉ាងច្បាស់ថា នោះជាព្រលឹងរបស់ប្តីនាង ហើយមួយរយៈនេះ គឺនាងបានរស់នៅជាមួយនឹងខ្មោចដែលជាប្តីរបស់នាង លោកតាហាក់មិនមានអ្វីហាស្ដីឲ្យច្រើនទេ ពេលដឹងរឿងសពគ្រប់ ក៏លាអ្នកទាំងពីរត្រឡប់មកវិញ ហើយក៏បានប្រែផ្ដាំទៅអ្នកក្នុងភូមិ មិនឲ្យនិយាយអ្វីប្រែផ្ដាស់ ក្រែងគេខឹង រស់នៅជាមួយគ្នាមិនទាន់បានមួយខែស្រួលបួលផង ក៏ទទួលបានដំណឹងថា មន្ត្រីរាជវាំង នំបរិវារ មកប្រទានគ្រឿងអេសរាយុស និងមរណនាមទៅអ្នកដែលបានពលីក្នុងភូមិ នាងបានទៅមើលគេប្រទានមរណនាមនេះ តាមផ្ទះនៃមួយនេះមួយ ដែលមានសមាជិកនៃគ្រួសារបានពលី តែមកដល់ចុងភូមិ ស្រាប់តែមន្ត្រីរាជវាំងនោះ បានសួររកផ្ទះរបស់នាង ហើយក៏បានចូលមកផ្ទះនាង នាងហាក់ដូចជាឆ្ងល់ក្នុងចិត្តជាខ្លាំង ព្រោះប្តីរបស់នាងកំពុងតែរស់នៅជាមួយនាងសុខសុខ ហេតុអ្វីបានជាមាននឹងពលីបែបនេះ មនុស្សម្នាអ៊ូអរឈរមើលពិធី គ្រានោះប្តីរបស់នាងក៏បានចុះមកទទួលមរណនាមដែរ តែគ្មាននរណាម្នាក់បានឃើញទេ ក្រាន់តែបានទទួលមរណនាមហើយ ទឹកភ្នែករបស់គាត់ក៏បានស្រក់ហូរ ហើយរ៉ែរ៉ាប់ប្រាប់ប្រពន្ធរបស់ខ្លួនតាមដំណើររឿង ដោយអំណាចបុណ្យបារមីរបស់ព្រះមហាក្សត្រ ព្រលឹងរបស់គាត់ក៏បានរលាយបន្តិចម្ដងៗ ហើយបានលាប្រពន្ធទាំងមិនដាច់អាល័យ រួចក៏ទៅចាប់កំណើតថ្មីបាត់ជារៀងរហូតទៅ ច្រើនឆ្នាំកន្លងផុតទៅ កុមារាកុលកេសាក៏ចម្រើនវ័យធំណាស់ដែរ អាចមើលថែម្ដាយរបស់គេបានហើយ ហើយខ្ញុំក៏ងងុយដេកដែរទៅហើយ សង្ឃឹមថាបានជួបអ្នកទាំងអស់គ្នា នៅវីដេអូបន្តបន្ទាប់ទៀត Thank you.
Thank you.